នឹងលាក់វាបានអាចសង្ងាមនឹងអើយខ្ញុំនេះក្តៅកុហកហាជឿបងឯងទៀតហើយបងសុកចិត្តទេបែបអីក៏វាមានលុយមានកាក់ហើយតែបងចង់ស្អីវាទៅលួចទៅអីខ្ញុំគិតថាវាមិនអាក្រក់ដល់ថ្នាក់ហ្នឹងទេបងអីក្រែងលុយមានអ្នកណាលួចឲ្យមាសឲ្យពេជ្រវាក៏មិនដឹងស្អីម៉ែអីទៅម៉ែហ្នឹងឲ្យបាយបាយយាយពីបងឆ្ងល់អូនឯងនេះអូនអូនឯងខ្វះអ្វីទៀតឪពុកជាសេដ្ឋីប្តីក៏មានរូបសម្រស់ស្អាតយ៉ាងនេះហើយណាឯងសម្រស់ស្អាតមើលសក់អូយអូនឯងឆ្ងល់ដែរហ៎ប្តីក៏មានមាសប្រាក់ក៏មានហើយក៏មិនបានទុកមនោទោមលេងមិននិយាយដែរខ្ញុំនៅវាក្តៅកាហាយម៉ែណាអូប៉ៃប៉ៃលោកឯងលោកក្តៅកាហាយមិនក្តៅមិនក៏នាំនេះទៅមួយទឹកស្អីមកយាយតែវាមិនមិនតែចាក់ត្រូវទេត្រូវទេបងឃើញទេបងកុយនិយាយត្រូវត្រូវក្តៅមិនក៏មិនមួយទឹកមួយទឹកបងអូនឯងសោះគាត់តែឃើញគេមាននឹងក៏ក្តៅដែរវាក្តៅអាយោបាយជើងអញបាត់ហ៎អូញ័រឲ្យលោកឯងទីគ្រូចូលឯងញ័រខ្លាំងណាស់ញ័រខ្លាំងបងឯងញ័រខ្លាំងណាស់ប្តីឯងក៏អញ្ចឹងដែរហេតុអ្វីទៅប្រៀបប្អូននេះយ៉ាលោកឯងលោកគ្រូសមរប្រពន្ធណាស់ហើយប្តីប្រពន្ធណាស់នេះអត់អីហ៎មើលមកស្អីអកុយចឹងចោះអីមុខអត់ឲ្យមើលទៀតអែងមើលមុខប្រពន្ធអញឲ្យស្មានប្រពន្ធអញជាស្អីខ្ញុំមិនស្រីចិត្តងាយទេណាហ៎ឲ្យស្មានប្រពន្ធអញមើលមកមិនអីអត់ឆ្ងល់ណាស់ឆ្ងល់អីឲ្យមើលបងថ្លៃយើងទៅមករៀងដូចសុភមែនចឹងបងឆ្ងល់គាត់ដែរគាត់ទទួលទានបានច្រើនមិនក៏នៅតែស្គមហើយទៅប្រាប់ប៉ុកអើយដល់ដល់យើងនាំគ្នាលោឡាស្អីនាំគ្នាលោឡាស្អីនិយាយទឹកបងនិយាយទឹកកុំខ្ជិលខ្លាំងបាត់បាត់ឈ្មោះបងទៅឡាទេអូនកូនឯងនិយាយមកស្អីឯងដើរស្អីដែរអកុយវាមិនតែមានម៉ែម៉ែឯងបាច់សួរទេព្រឹកកូនឯងនោះនាងលាក់នោះឥឡូវកូនឯងនិយាយមើលថាតើនាងលាក់នោះវាមានបញ្ហាអីបន្តលាក់ឥឡូវនេះក៏មានណាតាពីបានអាសង្ងាមនោះសង្ស័យម៉ែយកទៅអោយហីម៉ែនោះឯងលួចមាសលួចធัวសម្បត្តិអីវិញបន្តប្រធានធោប្រធានកុំនិយាយចឹងកូនឲ្យគ្មានទេឯងទៅប្រាប់ខ្ញុំឲ្យបានច្បាស់អាកុយបាទបើសិនជាអាចិលជីក្តាមវាមិនមានទ្រព្យសម្បត្តិនោះទេក្រៅពីឯងលួចទ្រព្យសម្បត្តិរបស់អញយកទៅឲ្យវាគ្មានណាហើយវាគ្មានអាចរកស៊ីមានដែរត្រឹមត្រូវឲ្យលោកឪពុកអូយវាមែនចឹងទេលោកប្តីចាំបដោចឹងចិត្តទៅធ្វើបាបគាត់ទៅជាចឹងទៅជាខ្ញុំមិនទៅលួចទ្រព្យសម្បត្តិអ៊ំឯងយកឲ្យគេច្បាស់ជាពួកឯងហើយបានជាវាខ្លាចខ្លួនជាណែមានអញចេះតែឆ្ងល់ថាផ្ទះអាណាធ្វើទន្ទឹមហាក់បីដូចជាប្រជែងជាមួយអញការពិតផ្ទះវាទេឬប៉ិនមែនហើយពុកអូយលោកប្តីការពិតផ្ទះវាទេឬមានអាចទេឬទៀតអីហើយចេះដឹងពីសំណីរបស់អញដែរអាកុយឲ្យក្មេងយើងឯនេះការចាបងយើងធម្មតាចង់ឲ្យកូនចៅវាមានវាបានយើងសប្បាយចិត្តម៉ែត្រូវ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 អូយខ្លោចណាម៉ៃស៊ីអីអីប្រាណាណាគេអាពូណាប្រឡាម៉ៃស៊ីយើងទៅណាម៉ៃស៊ីយើងអ្នកដាំបាយហើយបងហេអាកកកកកកុយកាន់សុកចិត្តតាម៉ែណាបងងាត់ហើយកូនបើហើយជីឯងហើយអាចលួចទ្រព្យសម្បត្តិយកទៅឲ្យវាហ៎អូយកុំនិយាយចឹងលោកប្តីខ្ញុំមិនណាក៏តែមានចិត្តចឹងតែបើសិនជាកូនមានខ្ញុំជាម្ដាយឪពុកនេះក៏សប្បាយចិត្តដែរវាមិនត្រូវវាមិនត្រូវវាស្អីសមោខំអូបងសមោខំស្រែកស្រែកម៉េចស្រែកឲ្យឡាក់ចង់លៀនភ្នែកអីហ៎បើមិនថាប្រពន្ធខ្ញុំលៀនភ្នែកចឹងចាំបោះស្រែកពេកខ្លៃរុះខ្ពោកកូនណាមកប្តីខ្ញុំស្អាតរុះស្អីខ្ពោករុះភ្នែកអូនឯងក្រោយកុំស្រែកកុំឲ្យគេថាអូនឯងលៀនភ្នែកសមោខំមិនស្រែកមែនណាសមោខំខំស្រែកតិចតិចឥឡូវចេះ
ធ្វើសភាពដូចបងចាកូនឯងទាំងពីរត្រូវតាមដានមើលឲ្យច្បាស់លាស់ថាសភាចៅជីកក្តាមវាមានដោយសារអ្វីខ្ញុំដឹងខ្ញុំដឹងលោកឪពុកណាបងខ្ញុំមុនដំបូងខ្ញុំមិនទៅលួចមើលហើយស្រាប់តែឃើញវាប្រឹងចង់បានលួចធ្វើផ្ទះវាមិនដេកស៊ីទេបងឯងទេបងរឿងនេះទុកឲ្យកូនចាត់ចែងចាកូនឯងត្រូវតាមដានហើយយកដំណឹងនោះទៅប្រាប់ឪពុកទៅឲ្យបងយ៉ាងកូននេះសិនហើយណាបងទៅចុះកូនអូយខ្ញុំតែសុំឲ្យពុកណានេះបញ្ញាបើវិញអូនចាទៅកូនឯងក៏អញ្ចឹងដែរបាទលោកត្រូវពង្រឹងបច្ច័យឲ្យមែនតែនបាទលោកក្នុងនាមឯងជាកូនប្រសាររបស់យើងបាទពុកមិនថាអញ្ចឹងម៉ែវាត្រូវហើយលោកឯងក៏អញ្ចឹងដែរអូនចេញសាបាយអញ្ចឹងខ្ញុំទៅតាមដានមើលទៅពុកណាសាបាយចាំយកទៅលួចមើលវាថាយ៉ាងម៉េចអ៊ីអ៊ីទៅព្រលៀមវាដាំបាយឆ្អិនព្រលៀមមកវិញលឿនម្ល៉េះមកចូលផ្ទះថ្ងៃក្រោយឯងហើយនៅខ្ញុំឯងទៅណាមួយជំនាញក៏ខ្ញុំតាមដានឯងធ្វើចិត្តឲ្យតិចតិចទៅលោកដៃអើយជាមួយនឹងបងសង្ហាមកនាងខ្ញុំមានសុភមង្គលខ្លាំងណាស់ព្រោះបងសង្ហាមិនដែលធ្វើឲ្យខ្ញុំពិបាកចិត្តទេគាត់ស្រឡាញ់ខ្ញុំណាស់បងមែនទេចាអ្នកនាងហើយខ្ញុំពិតជាស្រឡាញ់លោកប្តីខ្ញុំណាស់លះចាបងលះចាលោកប្តីបងស្រឡាញ់របស់បងចាលោកប្តីលោកប្តីប្រពន្ធសំឡាញ់ចាលោកប្តីបងសុបាយក្នុងវិហារតីណាដល់បងមានទ្រព្យសម្បត្តិហូរហៀហើយមានវិជ្ជាបងបានស្ត្រីគ្រប់លក្ខណៈជាអូនមកធ្វើជាអំភិរិយរបស់បងចាលះបងក៏មកបន្តិចមកដើម្បីព្យាមើលបានច្បាស់លោកប្តីដឹងអត់មិនតែប្រពន្ធសំឡាញ់អូនពិតជាសុបាយចិត្តណាអញ្ចឹងព្រោះបងសំឡាញ់អូនបងមិនដែលធ្វើអូនពិបាកចិត្តទេអហាបងក៏សុបាយចិត្តដែរលះព្រេងសំរែនអូវមីមួយអើប្រុសបាទដល់រ៉េមីមែនណា Rain Over Me អីគេនឹងបងអីគេ People Rap Rap បងនឹងអីគេបងណាគេ Rap មកពីណាលោកប្រុសអូសំទោសសំឡប់ចិត្តអូបងសុបាយពេកនិចទៅបោះចម្រៀងទៅអូសំឡប់ចិត្តមកមែនទេបងពិតជាសុបាយចិត្តពេកច្រឡំទៅ Rap ទៅហើយអូហេចូលអោបឲ្យអោបមែននេះបកកៃបងហើយនិយាយពីក្នុងនោះផ្ទះលោកសាធីឈួលច្បល់រឿងអូនឯងនឹងមានយ៉ាងម៉េចទៅបង្កៃថាអូនឯងឡូវមានហើយមានម៉េះអញ្ចឹងយ៉ាងម៉េចទៅនេះខ្ញុំពិតជាមិនដឹងទេនេះបង្កៃអូឈួលច្បល់គ្នាជីញញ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 យ៉ាងម៉េចទៅបង្កៃគាត់ខំពួកខ្ញុំមែនទេបងហ្នឹងហើយថាមានមានថាមានឈ្មោះបំរើឆ្វេងស្ដាំអូហើយខ្ញុំខំទៀតថាអានេះធ្វើម៉េចគេខំរស់ស៊ីមានយ៉ាងម៉េចបិទតែប្រពន្ធសម្លាញ់លោកប្តីបងពិតជាពិបាកចិត្តខ្លាំងណាស់យើងគិតម៉េចទៅបងតើពិតអ្វីដែលយើងជារបស់យើងទាំងពីរនេះចាលោកប្តីបងពិតជាមិនចង់គ្រោះសាររបស់យើងទទួលបាននៅភាពមិនសុខចិត្តទេអូនចាបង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 ចាចាបងនឹងអូនខ្លាំងណាអូនក៏នឹកបងដែរជំរាបសួរអ្នកបងចាបងជំរាបសួរចាល្អអីអូនខ្ញុំបងស្អាតបាតណាចាមីមានមកលះអូនទៅយកទៅទទួលភ្ញៀវអូនចាល្អបងស្រីចាទៅយកទឹកបងអង្គុយលេងសិនណាបងណាកៃអីទៅយកទឹក
ចាបងចាតើយកផ្លែឈើអស់ហ៎តើអូនទៅយកផ្លែឈើយកទឹកជូនបងស្រីរបស់បងណាមិនគួរធ្វើយ៉ាងម៉េចទេខ្ញុំដើម្បីគ្រួសាររបស់ខ្ញុំត្រូវគ្នាវិញមិនទៅបន្តសាសាផ្លែឈើអីផ្លែអីក៏បានណាផ្លែតលប់ចឹងហ៎បងស្រីតលប់មិនទៅមិនទៅអើយហៅរឿងម៉េចអាមួយនេះវ៉ាតំណងដូចជាកបាឆៃភ្លើងហៅណាគេអាមួយអត់ទេហៅបងស្រីចឹងហ៎គេលួហៅខ្ញុំឲ្យជួយនរុះអើយអឺនេះបងមកទៀតខ្ញុំមិនក៏ដើរទៅមកទៅមកយកមីក្រូឲ្យខ្ញុំអឺចាស់សង្ហាមកបាទបាទអេស្អីខ្ញុំមេខ្ញុំមេមកកុយខ្ញុំមេខ្ញុំមេដូចច្រឡំច្រឡំពេកចាយមកកុយអត់ជីកក្តាមអង្គុយលេងសិនតែខ្ញុំអូនណាមកតម្រេតលេងសិនមកអូននេះបងចេញអង្គុយទៅខ្ញុំទទួលខ្ញុំខ្ញុំទទួលនេះបងអាសំរុំចាស់ងាមលើឆាបចូលចាំភ្លើងនេះបងប្រយ័ត្នឆេះនេះបងនេះជ្រិះឆក់កូនបងនេះបងសូមអញ្ជើញអង្គុយនេះបងចាអរគុណអូននេះបងដាក់ជើងសួរប្រយ័ត្នចាំខ្សែភ្លើងឆក់ខ្ញុំអត់ទទួលគាត់ទៅទេនេះបងអូនេះបងគុំគាត់ធ្វើអញ្ចឹងអីព្រោះនៅបងគេជាបងថៃរបស់ខ្ញុំណែឯងបងមកឯងធ្វើអញ្ចឹងមិនសមទេណែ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 បងណាបងបងមកឯងមនុស្សស្រីគុំធ្វើរបៀបហ្នឹងមើលអូចៃក្តាមកទេខ្ញុំយ៉ាងម៉េចទេនេះគេជាជុកកពើអើយប្របាក់ណាមកកុយជួយខ្ញុំថាបើប្រុសចង់ស្រីវាងាយណាបើអាស្រីចង់ប្រុសវិញទុកវេទនាដែរណាអីបងឯងបងឯងស្ដាប់វាញ៉ៃមកលោកអើយលោកស្អីគេនិយាយថាម៉េចហាកុយខ្ញុំនិយាយនោះមិននិយាយស្អីអាណាចង់ស្រីចង់ប្រុសស្អីគុយនិយាយរឿងខ្ញុំនេះមិននិយាយរឿងស្រីទេយីអាកុយនេះអឺនេះបងអញ្ចឹងគុយនេះសិនទៅលះអូនលះយកទៅមកទួតទៅបងអូនស្រីមកធ្វើអីអូនណែអាខ្លះនោះមានប្តីអីទ្រង់អាសដែរហ្នឹងចាលោកប្តីអាមានប្តីអីអាមានប្តីអាហើយពងដូចទុកយ៉ាប់ដែរឃើញបានបោះគេចាបងលះឥឡូវនេះបងប្រាប់ចាបងអត់ឯងថយចេញសិនទេអូនយើងវាបងស្រីនេះសិនមកបងស្រីមានការនិយាយជាមួយលះប្រាប់អូនឯងណាហើយណាចាបងប្តីអូនឯងអូយតាអូនឯងមិននៅប្រយ័ត្នក្បត់អូនឯងអូយគាត់តែឃើញសមោះបងនិងសមោះអូនខាងនេះអូយអូនឯងកំទុកចិត្តណាអូនបងប្រាប់ទៅប្តីអូនឯងគេថាមនុស្សប្រុសទុកចិត្តមិនបានទេមនុស្សនេះគឺមនុស្សសាវ៉ាមនុស្សព្រានតែបងមិនមែនចាក់រកអូនឯងទេណាលះស្ដាប់ប្តីសិនប្តីមានការបកស្រាយចាបងអីទៀតអីប្រពន្ធសម្លាញ់ចាលោកប្តីមានអូនម្នាក់បោះគ្រប់គ្រាន់តែហើយអូនស្គាល់ចរិតបងច្បាស់ណាគេល្អគ្រប់យ៉ាងប៉ុន្តែគេមិនអាចស្មើអូនបានទេនេះនិយាយអត់ដឹងអូនអស់កូនអូនសប្បាយចិត្តណាលោកប្តីអូនជឿជាក់លើបងណាបងខ្ញុំបងទេក្រាន់បើអាចមោះសេកអូអូអោបទៅអោបទៅបងឯងនឹងតែចឹងអឺប្រពន្ធសម្លាញ់ផងចូលមកខាងណាអមាញ់មិញដូចជាមានអ្វីមួយយ៉ាងមកប៉ះភពចប់ទីមុខរបស់បងដូចជាភាំងស្មារតីដូចជាមានកងឹតតែម្ដងប្រពន្ធសម្លាញ់មកឯងមកវាធ្វើចរិតដាក់យើងអូយ៉ាងព្រឺអាណោះខ្ញុំចង់ខាត់មាត់វាដាច់លះប្រពន្ធសម្លាញ់ចាលោកប្តីប្តីពិតជាមានវិតក្នុងចិត្តខ្លាំងណាស់ក្រុមគ្រួសាររបស់យើងដែលសាសតែធ្វើសម្បត្តិឥឡូវមានបញ្ហាកើតឡើងហើយចាបងបងកុយណែធម្មតាទេវាត្រូវតែអញ្ចឹងហើយចំណែនឈ្នាននេះនន្ទ្រាឃើញអូនឯងវាមានបានអញ្ចឹងម្ដងហើយនោះពងហេកົບហេកົບដូចត្រីឃើញនុយអញ្ចឹងបងកុយដល់គេធ្វើយ៉ាងម៉េចទៅបងកុយគុំរវល់មិនរវល់យ៉ាងម៉េចកើតជាក្រុមគ្រួសាររបស់ខ្ញុំវាត្រូវហើយប៉ិនតែយើងអត់ធ្មត់
អត់ចាំមិនទៅបងមកញ៉ាវញ៉ាវញ៉ាវដូចឆ្មាអញ្ចឹងអង្គុយបើញ៉ាំងញ៉ាំងអូនឯងញ៉ាវញ៉ាវវិញខ្ញុំមិនអាចធ្វើអញ្ចឹងបានទេព្រោះក្រុមគ្រួសាររបស់ខ្ញុំជាគ្រួសារដែលមានវង្សត្រកូលច្បាស់លាស់ហើយម្យ៉ាងវិញទៀតនោះតសម្បត្តិក៏ច្រើនទៀតបើខ្ញុំធ្វើអញ្ចឹងហាក់ដូចជាខ្ញុំបំផ្លាញខ្លួនឯងច្បាស់លេសសบายចិត្តសើចរហូតអត់ទេខ្ញុំសบายចិត្តនៅប្រទេសខ្ញុំតែបងលោកអូនកុំសើចខាងពេករបៀបមាត់អូនចិត្តដោះទៅជីអីទៅមិនអីទេបងស្រាយអូនសាត្រង់តែប្រព័ន្ធរបស់អូននឹងហើយអត់ដឹងបងគេបងជួយចិត្តអឺរ៉ុបឯងបាទគេជួយចិត្តជួយចិត្តអឺរ៉ុបឯងអញ្ចឹងបងស្រឡាញ់អូនបងរស់ទៅប្រពន្ធពិតជាត្រង់ទៅខាងនោះនេះប្រសងនិយាយមើលប៉ែនចម្រុងដែរបេចាប្តីប្រពន្ធខ្ញុំចឹងបងឥឡូវអញ្ចឹងទៅយើងទៅរកលោកឪពុកជួយដោះស្រាយទៅគេលោបានដំណោះស្រាយល្អចាតាលោកប្តីតាអូនតើសិបតំណងមើលថាវាយ៉ាងម៉េចអាហ្នឹងហើយស្មោះហ្នឹងឯងមិនទាន់ឃើញមកទេបើជិះមានរឿងអីទេដឹងលោកប្តីវាមិនមែនទេក៏ប៉ុន្តែពួកហ្នឹងវាច្បាស់អញថាមែនមែនម៉េចហើយកូនមែនហាខ្ញុំទៅឃើញហើយយ៉ាងម៉េចទៅរឿងហ្នឹងវាយ៉ាងម៉េចហើយខ្ញុំមែនទៀតហើយហាមិនអត់អញថាម៉េចបាទស្អីអាយបងយ៉ាងម៉េចទៅយ៉ាងម៉េចទៅកូនយ៉ាងម៉េចទៅអាយឃើញច្បាស់ជាក់នឹងអ្នកត្រាច្បាស់ថាយ៉ាងម៉េចបងឃើញនឹងភ្នែកហើយវាមានណាស់មានណាស់បងចូល100ដងឯនោះអញថាម៉ែច្បាស់ជាម៉ែវាលួចយកទៅឲ្យហើយបានជាវាយ៉ាងនេះកូនហាបានជាវាមានយ៉ាងណាស់ពុកឯងទៀតមានជាពុកទៀតណាអ្នកបំរើវាឆ្វេងស្ដាំពុកមានមុខមានក្រោយមានក្រោយជាវាទៅជាមួយអាកុយហើយបានជាវាអើយលោកប្តីក៏មានប្រសាអញ្ចឹងអីមិនទេមិនដែលមានសម្បត្តិយើងឯណាគ្រប់គ្រាន់ពុកឯងចូលវាចាំម៉ែឯងខ្ញុំក៏មិនញាញ់តែអញមែនលោកអពុកកុំថាគេអីបើគេប្រឹងប្រែងឲ្យវាមានទៅវិថីវាទៅស្អីអូឯងឆ្ងល់ឥឡូវចេះបើសិនជាអាយ៉ាមិនចេះវាថៃវាថៃហើយមើលមកឲ្យស្អីអញកុំសាស្អីឲ្យស្ដីឲ្យក៏ក្នុងនាមកូនរបស់អញដែរបាទស្ដីឲ្យទៀតអីចឹងវិជដៃទៀតមិនមែនម៉ែឲ្យឯងស្ដីអូមែនអីម៉ែឲ្យអញយ៉ាអាកុយអាឆ្លាមពីមេឃអាឆ្លាមដល់ប្រមេឃយីឆ្លាមដល់ចមីជួនកាលណាលោកប្ដីផលនៃសាយគោប្រេងវាស្នាប្ដីប្រពន្ធគេខែឆ្នាំគេល្អគេរកមិនជឿទេអញមិនជឿទេសម្បត្តិធម្មជីក្ដាមឡងនោះអញមិនជឿទេអីទៅហៅវាមកមើលខ្ញុំណែទៅហៅពុកអើអេអូនឯងទៅម្នាក់ឯងមិនខាតទេទៅដែរហើយមកធ្វើអីចាំក្រែងលោក្រែងលោអូនយកគេបាត់ម៉ាម៉ាអីអីងអីអាគេទៅអានេះបែកមួយចំហៀនមិនបានទៅតែសោះអញមិនទុកចិត្តទៅតែសោះអញមិនទុកចិត្តធ្វើចិត្តអីតិចអញកៃកៃលោកកៃជាកូនជាសាច់ជាឈាមរបស់យើងដែរតាយ៉ាហ៊ីលោកអើយអ្នកបងជិះវាប៉ុណ្ណាតលីអូអស់ហើយកូនអាវាមានជាងអញខ្លាំងណាស់ហាអាចៅជិះក្តាប់អត់ទេលោកពុកលោកពុក please calm down calm down please please calm down ចិត្តតិចតិចអី please calm down ចិត្តតិចបន្តិច calm ឲ្យឯងអីឲ្យនឹងឲ្យរបស់ខ្ញុំនឹងហេអញមិនមែនឲ្យរបស់ឯងទេក៏ប៉ុន្តែកូនរបស់អញឆ្លាញ់ឲ្យគេឲ្យខ្មែក
ងងបជាចិត្តនៅណាបើយណាបើយណាងុនជាជាមួយអញណាប្តីប្រពន្ធសម្លាញ់អើយអញខ្មាញ់កាចឹងពោះងែប្រមាណែបើយណែបើយអំពេអើយអញខ្លាញ់ណាខ្លាញ់ខ្លាញ់ណាអញជាខ្លាំងណាស់ណាពោះងែប្រមាណាលោកប្តីធ្វើមិនចាំបានបងមិនឃើញមិនទេប្រពន្ធសម្លាញ់ស្រឡាញ់ណាអបាយកុលលលាណាមែនទេញញឹមតូនបងអញជួយដោះស្រាយផងទៅណាណែជួយដោះស្រាយអូយក្តៅខ្លាំងណាស់អញក្តៅអេបងបងលោកបុកលោកបុកស្ដាប់កូនលោកបុកលោកបុកលោកបុកទៅខ្លាញ់ណាលោកបុកណាអូយលោកប្តីមិនក៏ធ្វើអញ្ចឹងលោកបុកស្ដាប់ស្ដាប់កូនសិលពុកខោឆាហើយឡើងទៅឆាវិញយីយីយីខោឆាហើយឡើងទៅឆាវិញខ្ញុំដល់ថ្នាក់ហ្នឹងទៅអ្នកម្ដាយលោកបុកស្ដាប់កូនសិនអ្នកម្ដាយជួយកូនផងអ្នកម្ដាយមិនអាយទៅតនឲ្យស្ងៀមលោកបុកកាច់អាយអោមលឹងអាយលើឈាមផងនេះលោកបុកមិនឈប់ហីលើឈាមបាត់លោតភូអាយភ្លេចមិនស្ដាប់កូនសិនលោកបុកអាយនិយាយការពិតប្រាប់អាយច្បាស់ចេះទេនិយាយកូនគឺខ្ញុំមានបានមិនមែនដោយសារតែកំឡុងមានបានដោយសារអ្វីដោយសារយកទ្រព្យសម្បត្តិរបស់អញខំពេកទៅលោកមែនទេបកស្រាយសិនលោកខ្ញុំខំពេកកុំខំពេកពុកចិត្តឲ្យតិចសិនទៅលោកពុកគឺកុយចាប់កូនកងកុយដែរប្តីប្តីកូនកុយកូនកងកុយដែរនេះប្តីកូនកុយប្តីកូនកុយតែកូនកុយអត់ទោសលោកពុកអាចថយមកតិចឆ្អេះខាងណាលោកពុកបងបងថាឲ្យបងចាំកូនចាស់ណាស់អូយឆ្លើយអុយក្បាច់គេណាសពតលពុកខ្ញុំទៅចិត្តនិយាយត្រង់តាមានមកពីណានិយាយមកចេះទេបងស្រីតែបងបងថ្លៃឲ្យនឹងលពុកងាប់មើលក្បាលបងបងមកចាំអើយសក់អាណាទៅពេកអាហ្នឹងអីមិនទៅចឹងហើយមិនទៅចឹងហើយក្បាលអាយ៉ាលោកប្តីអឺលោកពុកនៅបងថ្លៃស្ដាប់ចូលស្ដាប់ខ្ញុំបន្តិចចាឈប់និយាយឥឡូវអើយាយយាយកុំនិយាយប្រាប់ឲ្យខ្ញុំទៅលោកពុកបុឆាវអមិញមិញភ្លេចទប់អារម្មណ៍អឺចេះទេមកពីណាសម័យកាលថ្ងៃមួយនោះខ្ញុំបានទៅជីកក្តាមស្អីសម័យកាលហើយទៅកើតអើឯងនិយាយពីសម័យកាលណាអ្នកតាប្រាប់ខ្ញុំដល់ពេលដែលខ្ញុំកំពុងទៅជីកក្តាមកឹបកឹបកឹបចង់ទូនអ្នកតាដល់ពេលនោះខ្ញុំរោរំលងកោះនៅខ្ទមអ្នកតាចេញអ្នកតាថា please stop យីព្រីស្តនថាមិនថាអ្នកតានឹងអ្នកតាអង់គ្លេសមែនទេបាទលោកឪពុកលោកតាថា please stop please stop please don't be continue I you go sleep គាត់ថាបងអីគេហ្នឹងឈប់សិនចៅមនុស្សកុំបន្តជីកបន្តទៀតនេះជាកន្លែងសុខសាន្តរបស់យើងចាលោកប្តីខ្ញុំមិនអាចឈប់បានទេលោកនេះមានបារមីព្រោះក្រុមសារក្រុមគ្រួសាររបស់ខ្ញុំត្រូវការចំណេញដើម្បីបរិភពណាបោះសិនជាក៏តបវិញក៏តបខ្ញុំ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 វិញថាណេះចៅមនុស្សចៅមនុស្សឯងបើសិនជាចៅមនុស្សឯងចង់មានបានគាត់ចង់គាត់ចង់គាត់ជួយជួយឯងនិយាយចាំខ្ញុំដល់ពេលអញ្ចឹងចៅមនុស្សឯងចង់មានបានចៅមនុស្សឯងយកស្នូកក្តាមទៅបានជាមាសជាប្រាក់មានបានហើយដល់ពេលខែថ្ងៃមោះលោកពុកខ្ញុំយកមកដាក់នៅក្រោមផ្ទះមនុស្សស្មាតាក្តាមនោះមានប្រយោជន៍ដល់ត្រាក់នឹងសោះចាស្រាប់តែប្រពន្ធខ្ញុំធ្លាក់ធ្មេញមាសខ្ពាកខ្លាចធ្មេញមាសម៉ាក់ម
ម្លាំងមកបោតដុសមកដុសធ្លាក់កាក់ដុសកាក់ចាធ្លាក់ស្រោមអាមឲ្យស្រោមអាមបាយអីតាប់ទៅលោកឪពុកខ្ញុំមានដសារលក់ស្រោមទេលោកឪពុកអូបងមកនិយាយចឹងអញខំស្ដាប់ហើយមិញនិយាយចឹងការវាសុខភាពលក់ស្រោមខ្លាំងខំស្ដាប់ហើយខ្ញុំខំស្ដាប់ហើយអត់ទេមានដសារស្នុកតាមលក់ក្ដាមលោកឪពុកតាមវាលក់ស្រោមក្ដាមសក់ស្រោមក្ដាមវាសក់លោកឪពុកអូនេះក្ដាមមានស្រោមទៀតអរងៃសអអូក្ដាមសអអើយសអលោកពុកឥឡូវចេះទៅចឹងមើលកូននិយាយចឹងឲ្យគាត់ទៅយល់ហើយបើចឹងណែអ៊ំអ៊ំឯងដោះមាសប្រាក់នឹងប្រគល់ឲ្យខ្ញុំទាំងអស់អ៊ំឯងទៅជីក្ដាមទៅឥឡូវចេះទេដើម្បីឲ្យក្តីសុខក្នុងក្រុមគ្រួសារកើតមានខ្ញុំជូនជាប្រាក់ទៅនៅបងមួយចំណែកទៅលោកឪពុកមួយចំណែកនៅបងមួយចំណែកឯងឪពុកសុំទោសកូនឯងទាំងអស់គ្នាដោយសារឪពុកយល់ខុសរឿងកូនឯងទាំងអស់គ្នាណាកុំខឹងណាបងស្រីហើយគាត់ធប់ធ្វើខុសចឹងទៀតណាអ៊ំអរគុណណាចាអរគុណដល់ក្រុមកម្មការខោនបែបឯកផ្លៃសម្បត្តិចប់តែប៉ុណ្ណេះរកកុំឆ្កងពាក្យសម្ដែងនៃការតាមសំរុំក៏សូមអធិស្ឋានពីសំណាក់ឯកឧត្តមជំទាវលោកសញ្ញាបានសូមអរគុណ